บาดថ្ងៃនេះយើងមករៀនសិក្សាភាសាថៃថ្នាក់ដំបូងទាំងអស់គ្នាខ្ញុំជាអ្នកថៃទាំងអស់មាន44តួខ្ញុំជាអ្នកនីមួយនីមួយមានឈ្មោះទាំងអស់ពីព្រោះខ្ញុំជាអ្នកខ្លះមានសំឡេងដូចគ្នាដើម្បីជៀសវាងលក្ខណៈភ័ន្តច្រឡំនិងលំបាកក្នុងការសរសេរទៅគេដាក់ឈ្មោះផ្សេងជាអ្នកទាំងអស់នោះជាដំបូងយើងមកមើលផ្សេងជាអ្នកទី1ដែលគេឲ្យឈ្មោះថាកកាយរបៀបប្រកបនឹងការសរសេរមានលំនាំប្រហាក់ប្រហែលនឹងអក្សរខ្មែរយើងដែរសមើលគំនូសនៃព្យញ្ជនៈទី1ដែលមានឈ្មោះថាកកាយនេះជាស្រៈអាយកស្រៈអាយមៃអេកែបាទផ្សេងជាអ្នកទី2ឈ្មោះថាខខៃខស្រៈអៃមៃអេខៃផ្សេងជាអ្នកទី3ខខួតអក្សរខនេះត្រូវបានឈប់ប្រើគឺយកអក្សរខខៃមកជំនួសខស្រៈអូដខួតខខួតអានថាខខួតព្យញ្ជនៈទី4ស្រដៀងនឹងអក្សរកោខ្មែរយើងគេឲ្យឈ្មោះថាខខ្វាយខជើងវស្រៈអាយអានថាខ្វាយខខ្វាយឥឡូវនេះសូមមកមើលព្យញ្ជនៈទី5អានថាខខុនខនេះអក្សរណខខុនខខុនខនេះត្រូវបានឈប់ប្រើដែរគឺយកអក្សរខខ្វាយមកជំនួសសូមមកមើលព្យញ្ជនៈទី6ខរៈខង្ខរស្រៈអខមៃហនកាតងរៈខង្ខខរៈខង្ខឥឡូវនេះសូមមកមើលព្យញ្ជនៈទី7ព្យញ្ជនៈនេះអានថាងងូមានឈ្មោះថាងងូងស្រៈអ៊ូអានថាងូឥឡូវយើងត្រឡប់ទុកមើលពីព្យញ្ជនៈទី1មកវិញព្យញ្ជនៈទី1ឲ្យឈ្មោះថាកកាយកាយគឺសត្វមានព្យញ្ជនៈទី2មានឈ្មោះថាខខៃខៃសុទ្ធព្យញ្ជនៈទី3មានឈ្មោះថាខខួតខួតដប
ชนจีนตีบุ้นเอาชมูทาข้อควายควายคือสัตว์กระบายเช่นจีนตีปรามีชมูทาข้อคนคนมนุษย์เช่นจีนตีประมวยมีชมูทาข้อระคังระคังจวงมาเช่นจีนตีประปีมีชมูทางองูงองูคือสัตว์ปูบาดสมออกคุณสำหรับการตุสนาวิดีโอเมรียนภาษาไทยสมรงจำตุสนาเมรียนกรอยติดสมออกคุณสมจุมเรียบเรียง